สุดในบางโอนทั้งไงนี่ยังมีสำรอตําแปงดําใบดําบ้านตําแปงยังมีสำรอนึกถ้าวัฒนีออกมายาววัฒนีบางโอนนะคือถ้าดําบงไล่คือยังทัวกาเต้าเกิดตําแปงเซนไม่ตะลุยตําแปงแกแต่นะบางโอนคือถ้าตะกอตําแปงภาษาตําแปงนี่คือยังดําคลูนเองเด้บางโอนนะให้ยังทัวกาบัดระบองផ្ទះเซนเต้าដើម្បីការពារសុខភាពក្នុងផ្ទះរបស់យើងគឺថាតំពាំងនេះគឺវានៅក្បែរផ្ទះដែរទេបងប្អូនហើយអានេះគេហៅថាតំពាំងតំពាំងតំពាំងស្អីទេផ្លេចបាត់ហើយហើយនេះគឺជាតំពាំងរបស់យើងបងប្អូនហើយដើមគេថាឡើងស្ដុកអូយបងប្អូនហើយខ្ញុំចូលទៅគាត់នឹងគឺថាមុខខំឡើងចង់ណានៃគេថាចូលទៅគេថារករកដោយស៊ីម៉ាក់ដោះមានអញ្ចឹងបងប្អូនហើយតំពាំងនេះវាដុះស្ញេះស្ញោបងប្អូនហើយមានអាខ្នែងមានអាវែងមានអាខ្លីមានអាកើតជាអាសៃមានអាកើតជាអាដែងស្អីថាធំធំល្អមែនតែនបងប្អូនហើយមានអាវែងមើលមានអាវែងវាដកកមានអាមតិនដកកចេញនៅក្នុងដីអាភ្លុកនៅក្នុងដីនោះក៏មានគឺថាมันដឹងយោតនាអស់ទេបងប្អូនហើយហើយគឺថាយ៉ាក់មែនតែនបណ្ដោយគឺថាយួរកំបិតមកនេះគឺប៉ះអាកំបិតនោះមហាសែនអាអត់មុតគឺថាបងប្អូនហើយគឺថារំតបានតំពាំងនេះមួយមួយគឺថាវេទនានោះដល់ហើយវេទនាគឺថាវាអត់មុតបដ ாய் កបិតនឹងប៉ុន្តែមានជាបញ្ហាតែណាចតែយើងចង់ហូបស្លតំពាំងហើយគឺថាយើងត្រូវតកឿឲ្យបានថាវេទនាយ៉ាងណាក៏ដោយនេះយើងអាអាវាទៅបងប្អូនហើយខ្ញុំអាអានោះក៏បានស្កប់វីដេអូដែរព្រោះអីវាយូរពេកបងប្អូនហើយដៃតែកាន់តែតឯងផងអីតឯងផងទៅដល់ហើយតំពាំងខ្ញុំនេះណាបងប្អូនហើយគឺគ្មានអ្នកណាគេលួចហូបទេបងប្អូនហើយតំពាំងខ្ញុំនេះគឺថាខ្ញុំមើលរាល់ថ្ងៃពីណាលួចបានទេបងប្អូនគឺថាឡងស្ញេះញោពេញណាពេញណីបងប្អូនអើយមានអាវែងមានអាខ្លីគឺថាខ្ញុំនិយាយហើយនិយាយទៀតគឺថាខ្ញុំសន្លាញ់តំពាំងខ្ញុំនេះមែនទេគឺថាមានអាភ្លុកចេញពីដីមានអានៅក្នុងដីណាបងប្អូនគឺថាវាល្អល្អមែនទេហើយតំពាំងដែរគឺតំពាំងពេញពោះបងប្អូនគឺថាពីងពួងនេះគឺយើងហូបទៅគឺវាអត់នេះទេគឺវាអត់សូវហាងទេគឺយើងដាំវាតមកពុះពីពុះហ្នឹងគឺថាវាតំណងមែនតែនឆ្ងាញ់នេះបងហើយបងប្អូនអើយគឺថាឆ្ងាញ់មែនតែនស្លប្រហើស្លអីអីតពាំងនេះដែរគឺថាចង់ស្ងោចង់ឆាចង់ខយ៉ាងណាគឺថាស្រាច់ទៅលើអេដមីនអ្នកកំណត់តើអូយបងប្អូនហើយខ្ញុំខ្វល់កមែនទែនបដ ாய் តំពាំងនេះគឺថាដល់ខែនេះភ្លេងរលឹមស្លេកស្រេកគឺថាវាដុះមកភ្លុកណាភ្លុកណីហូបមិនទាន់នេះណាបងប្អូនហើយមើលស្ញេះស្ញោច្រើនមែនទែនមានអានៅលើមានអានៅក្រោមមានអាចំពីមឆ្វេងចំពីមពីស្ដាំគឺថាតែម្ចាស់ហូបអស់មានអារុកនៅក្នុងនោះក៏មានច្រើនយ៉ាងក្រៃហើយបងប្អូនហើយមានលើផងអាក្រោមផងខ្ញុំនេះវាខ្វះកមិនដឹងថាតូលរัวអាខាងណាខាងលិចក៏ឃើញខាងកើតក៏ឃើញវាខ្វះកណាបងប្អូនពាកយើងខ្មែរយើងគេថាខ្វះកនេះបាទវែងវែងចេះវិញបងប្អូនអើយបើបានដាក់ខឬមួយក៏ថាយើងធ្វើស៊ុបស៊ុបតំពាំងណាបងប្អូនស៊ុបតំពាំងគេថាមានរសជាតិឆ្ងាញ់មែនទែនអូមើលតំពាំងនេះដែរគឺថាយើងមិនបានលក់ដូរអីទេបងប្អូនអើយគឺយើងជីកគឺថាយើងបានមកគឺយើងដាក់ចូលក្នុងទូទឹកកកទៅបងប្អូនហើយយើងចង់ខចង់ស្ងោចង់អីគឺថាយើងមានហើយយើងຕົកវាយូរហ្នឹងក៏វាកាត់អាសៃអស់ហើយបងប្អូនអើយនេះគឺថាអូយខ្វះកមែនទែនបងប្អូនហើយតំពាំងនេះគឺថាអាកោះថ្មីថ្មីជាទៀតបើបានស្ងោបើបានខអីទៀតគឺថាឆ្ងាញ់ណយហើយម្យ៉ាងទៀតយើងដុតយើងដុតក៏បានដែរបងប្អូនយើងដុតដាក់ជាមួយនឹងខ្ទិះដូងមកបែកខាងខ្ញុំនេះគេថាពេញនិយមមែនទែនតំពាំងដំបងយើងយកទៅដុតដុតហើយគឺយើងយកមកដាក់វាងងោះជាមួយខ្ទិះខ្ទិះដូងយើងគឺថាទុនល្មើយហូបជាមួយបុកកន្ទុយហេះហូបជាមួយនឹងអាដែងបុកទៅគ្រឿងអីគេថាត្រោជាតិគ្នាមែនទែនប្រយគឺថាមកហូបអលមងប្រាំងណាក៏មិនអាចព្រៀបផ្ទឹមជាមួយនឹងអាប្រហុកជាមួយនឹងអេចលក់ជាមួយតំពាំងយើងនេះដែរគឺថាឥឡូវយើងបានជីកកាសរួចហើយក៏បានត្រឡប់មកផ្ទះវិញដែរហើយវីដេអូរបស់យើងមានតែប៉ុណ្្នឹងឯងបងប្អូនបើចូលចិត្តកុំភ្លេចជួយចុច Like Subscribe ឲ្យម្នាក់មួយផងហើយជួយ Follow Page ម្នាក់មួយផងបងប្អូន Page ខ្ញុំនេះគឺថាមិនសូវមានគេទស្សនាទេគឺថាដោយសារតែខ្ញុំមិនសូវបានផុសវីដេអូបងប្អូនហើយ
วิดีโอรบอยเยอะมีแต่ปนังไออากอนจานบายบาย